បាទសួស្តីបងប្អូនទាំងអស់គ្នាបាទអញ្ចឹងស្វាគមន៍មកកាន់មេរៀនថ្មីរបស់យើងទៀតគឺយើងរៀនពីមេរៀនទី3គឺកម្លាំងម៉ាញេទិកលើចរន្តអគ្គិសនីណាមេរៀននេះគឺមាននៅក្នុងថ្នាក់ទី9បាទចំពុះទី4ហើយយើងរៀនបានពីមេរៀនហើយយើងនឹងបន្តមេរៀនរបស់យើងទៀតគឺមេរៀនទី3និយាយពីកម្លាំងម៉ាញេទិកលើចរន្តអគ្គិសនីបាទអញ្ចឹងយើងបានរៀនអស់ហើយកាលពីលើកមុនអគ្គិសនីក៏យើងស្គាល់ដែរហើយម៉ាញេទិកកម្លាំងម៉ាញេទិកដែនម៉ាញេទិកអីក៏យើងបានដឹងខ្លះៗដែរតោះឥឡូវយើងនិយាយពីត្រង់នេះគឺនិយាយពីកម្លាំងម៉ាញេទិកអីទៅកម្លាំងម៉ាញេទិកបាទតោះយើងទៅមើលនិយមន័យទាំងអស់គ្នាសិនបាទអញ្ចឹងកម្លាំងម៉ាញេទិកណាគឺជាកម្លាំងដែលធ្វើឲ្យអង្គធាតុចម្លងឆ្លងកាត់ដោយចរន្តអគ្គិសនីផ្លាស់ទីស្ថិតនៅក្នុងដែនម៉ាញេទិកមួយអញ្ចឹងមិនថាកម្លាំងម៉ាញេទិកគឺជាកម្លាំងមួយដែលបាទធ្វើឲ្យណារុញរុញអង្គធាតុចម្លងឲ្យផ្លាស់ទីនៅក្នុងដែនម៉ាញេទិកមួយណាបាទតោះឥឡូវយើងទៅមើលរូបភាពនឹងទាំងអស់គ្នាតើកម្លាំងម៉ាញេទិកនោះគឺរុញខ្សែចម្លងយ៉ាងម៉េចណាតោះយើងទៅមើលរូបភាពនឹងបាទរូបភាពនឹងគឺនិយាយពីការពិសោធន៍ណានិយាយពីបាទអំពើណាកម្លាំងម៉ាញេទិកលើចរន្តអគ្គិសនីណាបាទហើយយើងមាននៅក្នុងនេះគឺ NS នេះគឺយើងមានមេដែករៀងអក្សរអ៊ុយហ្នឹងគឺបាទមេដែកគឺវាមានដែនម៉ាញេទិកហើយអញ្ចឹងយើងនិយាយពីដែនម៉ាញេទិកគឺមានន័យថាគឺជាលក្ខណៈឆក់ទាញអញ្ចឹងមកថាមេដែកគឺវាឆក់ទាញបែបហ្នឹងណាបាទអញ្ចឹងយើងមើលរូបភាពរបស់យើងអញ្ចឹងអញ្ចឹងគេមានខ្សែចម្លងមួយអញ្ចឹងណាខ្សែចម្លងបែបហ្នឹងគឺគេដាក់វានៅក្នុងដែនម៉ាញេទិកណានៅក្នុងដែនម៉ាញេទិករបស់មេដែកហ្នឹងគឺបាទអាព្រួញព្រួញនៅកណ្ដាលនេះគឺបញ្ជាក់ថាមានដែនម៉ាញេទិកណាគឺវាឆក់ទាញណាដែនម៉ាញេទិកគឺថាឆក់ទាញណាបាទអញ្ចឹងគេដាក់នៅវានៅក្នុងបែបហ្នឹងហើយគេភ្ជាប់ទៅនឹងបាទភ្ជាប់ទៅនឹងប្រភពចរន្តអគ្គិសនីបែបហ្នឹងមកបាទអញ្ចឹងនៅពេលដែលគេភ្ជាប់ណានៅពេលដែលគេភ្ជាប់ទៅនឹងចរន្តអគ្គិសនីគេសង្កេតឃើញថាខ្សែចម្លងនោះបាទផ្លាស់ទីចេញពីដែផ្លាស់ទីពីមេដែកនឹងណាបាទផ្លាស់ទីពីមេដែកនឹងអញ្ចឹងគេសន្និដ្ឋានថាបាទគេអនុញ្ញាតបានថាតែម្ដងទៅកម្លាំងដែលរុញឲ្យខ្សែចម្លងផ្លាស់ទីចេញពីមេដែកនោះគឺខាងលើទៅខាងលើនោះគឺជាកម្លាំងមួយដែលគេឲ្យឈ្មោះថាគឺកម្លាំងម៉ាញេទិកណាបាទគឺជាកម្លាំងម៉ាញេទិកបាទតើអ្នកទាំងអស់គ្នាបាទអញ្ចឹងកម្លាំងដែលរុញអង្គធាតុចម្លងផ្លាស់ទីបាទនៅក្នុងដែនម៉ាញេទិកគេហៅថាកម្លាំងម៉ាញេទិកណាបាទតោះឥឡូវយើងទៅមើលចំណុចមួយទៀតគេថាកម្លាំងម៉ាញេទិកណាបាទកម្លាំងម៉ាញេទិកធ្វើឲ្យអង្គធាតុចម្លងផ្លាស់ទីគឺអាស្រ័យទៅនឹងអញ្ចឹងមិនថាកម្លាំងនេះគឺអាចរុញអង្គធាតុចម្លងកាន់តែខ្លាំងឬក៏កាន់តែខ្សោយនឹងគឺអាស្រ័យទៅនឹងកត្តាដូចជាណាបាទទី1គឺយើងអាចមើលទី1គឺអាស្រ័យទៅនឹងអង្គតង់ស៊ីតេចរន្តបាទអញ្ចឹងបើសិនជាអង្គតង់ស៊ីតេចរន្តនេះគេឲ្យចរន្តឆ្លងកាត់នៅក្នុងខ្សែចម្លងនេះកាន់តែខ្លាំងអញ្ចឹងកម្លាំងម៉ាញេទិកក៏កាន់តែខ្លាំងដែរវានឹងរុញខ្សែចម្លងនោះឲ្យផ្លាស់ទីកាន់តែខ្លាំងដែរប៉ុន្តែកាន់តែលឿនដែរណាបាទហើយមួយទៀតគឺដែនម៉ាញេទិកនៃមេដែកបាទដែនម៉ាញេទិកនៃមេដែកបាទអញ្ចឹងអាស្រ័យទៅនឹងដែនម៉ាញេទិករបស់មេដែកបើសិនជាមេដែកនោះកាន់តែធំមានដែនម៉ាញេទិកមានលក្ខណៈឆក់ទាញកាន់តែខ្លាំងអញ្ចឹងកម្លាំងម៉ាញេទិកក៏វាមានកម្លាំងរុញខ្សែចម្លងកាន់តែលឿនដែរណាហើយទី3គឺអាស្រ័យទៅនឹងប្រវែងនៃអង្គធាតុចម្លងដែលស្ថិតនៅក្នុងដែនម៉ាញេទិកអញ្ចឹងមិនថាបើសិនជាខ្សែរបស់យើងនឹងអង្គធាតុចម្លងរបស់យើងនឹងវាមានទំហំវាមានប្រវែងកាន់តែវែងនៅក្នុងដែនម៉ាញេទិកអញ្ចឹងក៏ធ្វើឲ្យកម្លាំងម៉ាញេទិកនេះរុញខ្សែចម្លងនេះកាន់តែខ្លាំងដែរណាវាមានកម្លាំងរុញកាន់តែខ្លាំងដែរបាទតោះឥឡូវយើងទៅមើលរូបភាពមួយទៀតអញ្ចឹងរូបភាពទាំងពីរនេះគឺដូចគ្នាទេគឺតែគេអានេះជាកំនូតាំងហើយនេះគឺកាត់សោតែម្ដងអានេះកំនូតាំងនេះគឺនិយាយពីរូបភាពនឹងអីបាទយើងមើលរូបភាពនេះគឺដូចតែគ្នាទេវាមានមេដែកហ្នឹងតែគេបានថតបានអស់ទេគឺមាន N និង S ម្ដងមេដែកវាមានប៉ូលបានប៉ូលជើងប៉ូលត្បូងម្ដងមាន N និង S ហើយអាមូលមួយនេះគឺជាអង្គធាតុចម្លងតែគេគឺគូកាត់វាណាហើយ E នេះគឺដើរតួជាចរន្តអគ្គិសនីឆ្លងកាត់ខ្សែចម្លងហ្នឹងហើយ B នេះគឺបាន B នេះគឺជាដែនម៉ាញេទិករបស់មេដែកហ្នឹងណាបាទហើយ F នេះគឺជាកម្លាំងម៉ាញេទិកនឹងឯងដែលរុញអង្គធាតុចម្លងនេះផ្លាស់ទី
សូមអរគុណហើយកុំភ្លេចចុច like និង share និង subscribe នៅ channel របស់ខ្ញុំផងណាអរគុណច្រើន